រោងចក្រផលិតអកេសនីតម្លៃ1350លានដុល្លារដាល់ដោយអូស្មန်ធមមជាតិអនុភៀ900មេកាវ៉ាត់នៅខេត្តកកុងបើកការដ្ឋានសាំងសង់ជាផ្លូវការការដ្ឋានសាំងសង់រោងចក្រផលិតអកេសនីដាល់ដោយអូស្មန်ធមមជាតិ LNG ដំឡើងគេបងអស់នៅក្នុងប្រទេសកម្ពុជាបានបើកជាផ្លូវការដែលគម្រោងមួយនេះ មានអំណុភាព900មេកាវ៉ាត់ក្នុងដំណໄລតុនវិនយោគប្រមាណ1.35ម៉ឺនលានដុល្លារអាមេរិកដែលមានទីតាំងស្ថិតនៅខុមថ្មសរស្រុកបតុមសាគរខេត្តកោះកុងរោងចក្រផលិតអកេសនីដាលដ ாய் អូស្មាន់ធម្មជាតិ LNG នេះនឹងផ្តល់ការងារដល់ប្រជាជនចំនួន2600នាក់ក្នុងកំឡុងពេលសង់សង់រោងចក្រនេះនឹងត្រូវបានបំពាក់ដោយទូប៊ីន450មេកាវ៉ាត់ចំនួន2 ទូប៊ីនទី1នឹងផលិតធម្មពលចាប់ពីខែមេសាឆ្នាំ2027និងទី2នៅខេត្តធ្នូឆ្នាំ2027តទៅដែលប្រើរយៈកាលនៃការសង់សំងគឺ38ខែហើយនឹងប្រើប្រាស់កម្លាំងពលកម្មពេញម៉ោងចំនួន350នាក់ក្រោយពេលសង់សំងរួចរាល់រោងចក្រផលិតអកិសនីដើរដោយអ៊ុស្ម៉ាន់ធម៌មាចិតគម្រោងនិងរួមបញ្ចូលនៅចំណតកំពង់ផែសម្រាប់ផ្ទុកអ៊ុស្ម៉ាន់ធម៌មាចិត LNG ចាញ់ពីកប៉ាល់ដែលមានលក្ខតិភផ្ទុក 185000មេត្រគូបធុងផ្ទុក LNG មានលទ្ធភាពផ្ទុក200000មេត្រគូបក្នុងខ្សែបញ្ជូន36គីឡូម៉ែត្រ230គីឡូវ៉ាត់អ្នកអុកញ៉ាកិតមេងប្រធានក្រុមប្រឹក្សាពិបាលនឹងជាអគ្គនាយកក្រុមហ៊ុនរយាគ្រុបជាមកចានគម្រោងរោងចក្រផលិតអក្សរសិល្ប៍ដែលដោយអូស្ម៉ាន់ធមមជាតិនេះបានឲ្យដឹងថា គម្រោងនេះនឹងក្លាយជារោងចក្រផលិតអក្សរសនីដាល់ដោយអូស្មန်ធម្មជាតិមួយធំជាងគេនៅក្នុងប្រទេសជាតិកម្ពុជាហើយនឹងផ្ដល់សន្តិសុខធមពុលសម្រាប់ប្រទេសជាតិទៅថ្ងៃអនាគតបង្កើតការងាររាប់រយគម្លែងនិងជួយជំរុញកម្ពស់សេដ្ឋកិច្ចប្រទេសកម្ពុជាផងដែរអាយ៉ដាំកែវរតនាអតីតមន្ត្រីក្រសួងរាយរដ្ឋនិងធមពុលមានប្រសាសន៍ថាការជំរុញការអភិវឌ្ឍវិស័យធមពុលអក្សរសនីឲ្យរីកចម្រើនរហ័សដើម្បីឈានទៅសម្រេចបានការផ្គត់ផ្គង់ធមពុលមួយគ្រប់គ្រាន់ ប្រកបដោយចេរភាពស្ថិរភាពគុណភាពនិងមានតម្លៃកាន់តែសមរម្យនៅទូទាំងកម្ពុជាគឺជាកੁੰិលដដ៏សំខាន់ក្នុងការជួយចម្រាញ់ឲ្យមានកํานានសេដ្ឋកិច្ចប្រកបដោយចេរភាពរបស់ប្រទេសនិងជួយបង្កើនសុខដុមមនីយភាពនៃការរស់នៅរបស់ប្រជាពលរដ្ឋ